តែជំរាបសួរនិស្សិតឈ្មោះរនសកញ្ញាមកពីសាលាសន្តិសាវយេសាខាសខែតបន្ទីមានជ័យចា៎អញ្ចឹងថ្ងៃនេះខ្ញុំមកបង្រៀនអឺមុខវិជ្ជាបុរេកណិតវិជ្ជាចា៎ដោយសារតៃយើងមិនអាចទៅរៀននៅក្នុងសាលាបានតិចទេដោយសារតែមានបញ្ហាជំងឺកូវីដអញ្ចឹងយើងនឹងមកបន្តការសិក្សាបងប្អូនទៀតនៅក្នុងប្រព័ន្ធអនឡាញចា៎អញ្ចឹងឥឡូវយើងចាប់ផ្ដើមចូលមេរៀនរបស់យើងចា៎អឺអញ្ចឹងមុននឹងចូលមេរៀន អ្នកគ្រូចង់សួរកូនកូនតិចណាចា៎កាលពីថ្ងៃមុនចា៎កាលពីថ្ងៃមុននេះយើងរៀនដាល់លេខប្រមាណហើយកូនចាំបានអត់កូនចា៎មើលអ្នកណានៅចាំបានប្រាប់អ្នកគ្រូបានអត់ចា៎ល្អណាស់កូនថ្ងៃមុនយើងរៀនដាល់លេខ5 9ចា៎តើលេខ9មានចំនួនប្រមាណដែរចាំបានអត់ចា៎ចា៎ល្អណាស់លេខ9មានចំនួន5 9ចា៎ឥឡូវកូនឯងមើលនឹងដែរអ្នកគ្រូនេះមើលតើមានស្អីគេ ចាតោះ1 2 2 3ចាគឺរុកសាតសតោតរុកសតោនេះមានចំនួនប្រមាណចេះចាមានចំនួន5 9តោះឥឡូវមុននឹងចូលមេរៀនថ្មីឥឡូវអ្នកគ្រូចង់រំលឹកកូនបន្តិចណារាប់ចំនួន9ជាមួយនឹងអ្នកគ្រូសិនណាចាតោះ1 2 3 4 5 6 7 8 5 9ចាអញ្ចឹងសតោនេះគឺមានចំនួន5 9ចា អញ្ចឹងឯងគ្រូសំបត់នៅទីនេះណាចាតោះអញ្ចឹងការពិ사បដាមុនយើងបានរៀនហើយហើយមានអត់កូនចាចំនួន9និងលេខ5 5 9ចាចាចង់ដឹងអត់កូនថាសព្ទានេះមេរៀនបុរេកណិតរបស់យើងនេះឯគ្រូនឹងយងមេរៀនអ្វីឬក៏រៀនអ្វីបន្តទៀតពីចំនួន9និងលេខ9ចង់ដឹងអត់ចាតោះបើចង់ដឹងឯគ្រូមានរូបភាពទៀតហើយតោះចាំមើលទាំងអស់គ្នាណាតើមានរូបភាពអីគេតោះ1 2 បីចាគឺរូបភាពអីគេកូនខ្មៅខ្មៅដៃនឹងជួរខ្មៅដៃមានកបោកទៀតអូខ្មៅដៃគេចង់ទៅរៀនណាតោះឥឡូវកូនមារបជាមួយអ្នកគ្រូមើលតើខ្មៅដៃនេះចង់ទៅរៀននេះវាមានចំនួនប្រមាណនេះតោះ1 2 3 4 5 6 7 8 9 10ចាអញ្ចឹងខ្មៅដៃនេះគឺមានចំនួន ចំនួន10តោះអានតាមអ្នកគ្រូថាតាមអ្នកគ្រូបានអត់កូនតោះចំនួន10ចាម្ដងទៀតចំនួន10អានដោយខ្លួនឯងចាល្អមែនទែនចាអញ្ចឹងអ្នកគ្រូសុំបិទនៅទីនេះណាដើម្បីមិត្តភ័ក្ដិយើងមើលងាយស្រួលណាកូនចាតោះកូនណាពេលដែលកូនដឹងចំនួន10ហើយតើកូនយើងនឹងសរសេរលេខប្រមាណតើកូន ចា៎ល្អណាស់ពេលដែលយើងដឹងថាខ្មៅដៃនេះវាមានចំនួន10ហើយយើងនឹងសរសេរលេខលេខ10ក៏មកស្កត់លេខ10ហ ாய் នៅបានស្្លាប់ឃើញនៃ10អត់កូនហឹមអ្នកខ្លះអាចធ្លាប់ឃើញទេអ្នកខ្លះធ្លាប់ឃើញទេតែអត់ចាំអរំតោះឥឡូវនេះមើលក្បោតអារម្មណ៍មើលមកអ្នកគ្រូទាំងអស់គ្នាណាអ្នកគ្រូឲ្យមើលលេខ10មើលឲ្យចាំតើលេខ10នឹងហ្នឹងវាមានគ្រុបរៀងមានមានលេខស្អីស្អីគេខ្លះណោះឆ្ងល់ដល់ហើយណាតោះឥឡូវមើលមកទាំងអស់គ្នាណាតោះម បាក់ហើយណាបាក់ហើយណាតោះនេះណែនេះគេហៅថាเลขเลข10តោះថាតាមអ្នកគ្រូអានតាមអ្នកគ្រូនៅផ្ទះណាเลข10ចា៎ល្អណាស់អ្នកគ្រូបတ်នៅទីនេះអ្នកគ្រូបတ်ពីលើចំនួន10តែម្ដងពីព្រោះเลข10វាមានចំនួនចំនួន10ចា៎តោះអញ្ចឹងថ្ងៃនេះគុនដឹងអត់ថាថ្ងៃនេះបុករៃកណិតយើងអ្នកគ្រូបង្រៀនគំពីเลขប៉ុន្មាន ចាគឺរៀនអំពីលេខលេខ10និងចំនួនចំនួន10ណាចាអញ្ចឹងអ្នកគ្រូសុំសរសេរនៅទីនេះបន្តិចណាកូនចាតោះចង់ចេះសរសេរលេខ10អត់កូនចង់ចេះសរសេរ10អត់កូនចាបើចង់ចេះសរសេរមើលមកអ្នកគ្រូសិនណាចាអញ្ចឹងលេខ10ដំងគេសរសេរលេខ1មុនមកកូនចាបន្ទាប់មកលេខអីនៅខាងក្រោយលេខ1លេខអីនៅខាងក្រោយ ចា៎លេខលេខ0កូនមើលមើលចា៎បន្ទាប់មកយើងសរសេរលេខ0មកនេះកើបលេខ10ឲ្យកូនចា៎កើបលេខ10ហើយតែអ្នកគ្រូទុសេះស៊ុះស្អាតសោះមើលសោះថ្មីចា៎នេះ គេហៅថាលេខលេខ10ចាងាយស្រួលសេសអត់កូនចាលេខ10វាមានលេខដល់ទី2វាមានលេខ1ផងលេខលេខ0ផងហើយក្នុងនោះកូនចំណាំណាកូនរៀនចំណាំលេខ10នេះលេខ10នេះគឺវាមានលេខលេខ1នៅខាងខាងមុខគេបងអស់ហើយនៅខាងក្រោយវាគឺមានលេខលេខ0ចារៀនចំណាំអញ្ចឹងតោះឥឡូវនេះអានតាមអានតាមអ្នកគ្រូសនណាកូនតោះបុរេកណើតស្គាល់លេខ10 លេខ10លេខ10ចំនួន10ចំនួន10ចាតោះឥឡូវអាចអានខ្លួនឯងបានអត់កូននេះគ្រូនឹងរាប់ឲ្យកូនណាតោះ1 2 3ចាល្អមែនទេប៉ុងកាយប៉ុងណាកូនសរសេរប៉ុនអ្នកគ្រូចា ចាអញ្ចឹងថ្ងៃនេះមេរៀនរបស់យើងគឺតែប៉ុណ្្នឹងឯងកូនចាគឺបានចប់ហើយអញ្ចឹងចាំជួបអ្នកគ្រូនៅវីដេអូក្រោយទៀតណានឹងមេរៀនថ្មីទៀតចាប៉ុន្តែមុននឹងបញ្ចប់អ្នកគ្រូមានបំណ្ណាំផ្ញើនៅចំពោះកូននៅផ្ទះណាអញ្ចឹងនៅផ្ទះ កូនត្រូវចេះជួយធ្វើការពុកម្ដាយហើយនឹងធ្វើកិច្ចការផ្ទះរៀនរាប់លេខរាប់ចំនួនរៀនអានអក្សរឡើងវិញផងណាកូនជិះវិញការផ្លិចពេលយើងចូលរៀនវិញផ្លិចអស់អនឹងតែអត់ល្អទេណាហើយមួយទៀតការសម្អាតអនាម័យមិនថាខ្លួនប្រាសសក់ដៃជើងឬក៏អ្វីផ្សេងផ្សេងពីព្រោះសម័យនេះវាមានបញ្ហាមេរោគចាស់ណាស់ជាពិសេសមេរោគ Covid នឹងឯងណាអញ្ចឹងយើងសម្អាតនាំខេសម្អាតអនាម័យទាំងអស់គ្នាចាអញ្ចឹងអ្នកគ្រូមានតែប៉ុណ្្នឹងឯងចាហើយមួយទៀតនឹងគឺកុំផ្លិចរៀនអានរៀនសរ សរសេររិនរាប់ចំនួនផងណាកូនចាអញ្ចឹងសូមអរគុណចាំជួបគ្នានៅវីដេអូក្រោយទៀតចា